Tầm lại mía bàn lại cho kháng cái rồi video kênh rùng phân sừng kềm phốn miền phiệp thu bài tầm lại mía tại bàn lại cho giang cầm học mình thọp miền pi môn một nơi mùi sạp đàn cần lòng một đi rồi sừng kềm bên trong camera viên xa rọt Amerik nâng chấn đã lang cầm đào đốt bài buộc hạ miền phiệp thu bài rồiประเทศในAmerikលោកដូណាល់ត្រាំបានបន្ទន់អីយ៉ាបតចំពោះចិនពាក់ព័ន្ធនឹងបញ្ហាពន្ធកុយស្របពេលតម្លៃមាសអាចបន្តធ្លាក់ចុះក្នុងរយៈពេលខ្លីអ្នកវិភាគរំពឹងថាតម្លៃមាសនឹងបន្តកើនឡើងក្នុងរយៈពេលវែងដោយសារតែភាពមិនច្បាស់លាស់នៃគោលនយោបាយរបស់លោកត្រាំនិងបញ្ហាភូមិសាស្ត្រនយោបាយដែលកំពុងបន្តកើតមានឡើងនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Euronews តម្លៃមាសបានធ្លាក់ចុះខ្លាំងចាប់ពីសប្តាហ៍មុនមកម្លេះខណៈទីផ្សារភាគហ៊ុនសកលមានការកើនឡើងគួរឲ្យកត់សម្គាល់ចាប់ពេលមានសញ្ញានៃការថមថយនៅសង្គ្រាមពាណិជ្ជកម្មពិភពលោកជាពិសេសរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនតម្លៃមាសបានធ្លាក់ចុះប្រមាណរង្វង់ 6.5% បើធៀបនឹងកម្រិតដែលបានហក់ឡើងខ្ពស់បំផុតកាលពីថ្ងៃអង្គារសប្តាហ៍មុនលោក Michael Brown អ្នកយុទ្ធសាស្ត្រស្រាវជ្រាវជាន់ខ្ពស់នៅក្រុមហ៊ុនPepperstone បានព្យាករណ៍ថាតម្លៃមាសនឹងអាចធ្លាក់ចុះបន្ថែមទៀតនៅក្នុងរយៈពេលដ៏ខ្លីនេះដោយសារកត្តាមួយចំនួនរួមមានការថមថយចុះនៃតម្រូវការមាសការទិញមាសលើសកម្រិតហានិភ័យសាច់ប្រាក់ងាយស្រួលនិងភាពយឺតយ៉ាវនៃការទិញមាសរបស់ធនាគារកណ្ដាលពិភពលោកទោះជាយ៉ាងណាហេតុផលចម្បងនៃការធ្លាក់ចុះតម្លៃមាសនេះគឺបណ្ដាលមកពីភាពធូរស្បើយនៃសង្គ្រាមពាណិជ្ជកម្មបន្ទាប់ពីលោកដូណាល់ត្រាំបាននិយាយថាលោកនឹងកាត់បន្ថយពន្ធយ៉ាងច្រើនលើប្រទេសចិនដែលធ្វើឲ្យទីផ្សារភាគហ៊ុនមានការកើនឡើងទូទាំងពិភពលោកតែយ៉ាងណាក៏ដោយលោក Brown រំពឹងថាតម្លៃមាសនឹងបន្តកើនឡើងក្នុងរយៈពេលវែងដោយសារតែភាពមិនប្រាកដប្រជាដែលកំពុងបន្តពាក់ព័ន្ធនឹងបញ្ហាសង្គ្រាមពាណិជ្ជកម្មសកលខណៈមាសនៅតែជាជម្រកសុវត្ថិភាពបំផុតជាជាងទ្រព្យផ្សេងៗទៀត